វុធីគ្នាគុំតែបានឯងប្រដឹងជាយ៉ាងណាទេប្រហែលជាដេកអោបទុកអ្នកឯងរហូតហើយមិនទៅមិនអីទេដាដាយើងជាពួកម៉ាក់នឹងគ្នាបើសិនជាដាដាមានរឿងអ្វីមានទុកលំបាកអ្វីខ្ញុំនឹងជួយរំលែកទុកដាដាជានិច្ចអញ្ចឹងសូមមេឃាធូនីធ្វើជាសាក្សីយើងទាំងពីរសូមស្បត់ថានឹងរាប់គ្នាជាមិត្តស្លាប់រស់រហូតទៅនេះស្រឡាញ់នារីណាបានសុខនឹងគេអាចផ្ដល់អ្វីៗឲ្យអូនបាន
បងស៊ូបៀមទុកអ្នកឯងណានារីMother, go out of the toilet!